មនុស្សបើគេស្រឡាញ់យើងគេទិញត្រេនឲ្យយើងញ៉ាំហី អូនឯងនៅតែនិយាយអញ្ចឹងណាប្រាប់នៅត្រេនខែហ្នឹងវាថ្លៃ1គីឡូ30000មានលុយណាស៊ីមួយផ្លែ2 3គីឡូនឹងកុនលុយឃើញ100000ណា អូបាយសេតដាក់អូនហ៎អត់ទិញត្រេនឲ្យអូនញ៉ាំហើយស្រេកដាក់អូនទៀតតែមើលស្រឡាញ់គ្នារាប់ឆ្នាំគ្រាន់ត្រេនមួយអត់ហ៊ានទិញឲ្យស៊ីរំពឹងអីទៀត តើលោក មិនមែនអញលោតស្ពានជ្រុយច្វាយងាប់បាត់ហើយ ណែត្រេនណា អូយបែងទិញត្រេនឲ្យអូនមែនហើយសង្សារអូនគួរឲ្យស្រឡាញ់ម៉ែហើយចាស់អ្នកមើលមានអ្នកទិញត្រេនឲ្យញ៉ាំនៅ លោក អូត្រេនបងទិញត្រេនញ៉ាំអូយ អូន តំណងនេះ ត្រេនដើមរដូវថ្លៃណា1គីឡូ20000ជាង30000ណា តែអូនឃ្លាន បើឃ្លានទ្រាំតិចទៅចាំរដូវវាសបោចាំ អត់ទេ យើងទៅញ៉ាំ បើបែងស្រឡាញ់អូនបែងទិញត្រេនឲ្យអូនញ៉ាំហីមកស្រឡាញ់អូនទេមែន ស្រឡាញ់រឿងស្រឡាញ់ស្រឡាញ់ណាមិនស្រឡាញ់មិន ស្រឡាញ់អត់ទិញត្រេនឲ្យអូនញ៉ាំចឹង គឺគេដាក់ផ្លានោះ1គីឡូ30000មានលុយណា មនុស្សបើគេស្រឡាញ់យើងគេទិញត្រេនឲ្យយើងញ៉ាំហី អូនឯងនៅតែនិយាយអញ្ចឹងណាប្រាប់នៅត្រេនខែហ្នឹងវាថ្លៃ1គីឡូ30000មានលុយណាស៊ីមួយផ្លែ2 3គីឡូនឹងកុនលុយឃើញ100000ណា អូបាយសេតដាក់អូនហ៎អត់ទិញត្រេនឲ្យអូនញ៉ាំហើយស្រេកដាក់អូនទៀតមើល មកចិត្តហ៎អញអញអញ ស្រឡាញ់គ្នារាប់ឆ្នាំគ្រាន់ត្រេនមួយអត់ហ៊ានទិញឲ្យស៊ីរំពឹងអីទៀត 哎呦我的妈！ មិនមែនអញលោតស្ពានជ្រុយច្វាយងាប់បាត់ឡើយអញមកដល់ជ្រុយច្វាយអត់មកតាមលួងទៀតឃើញអត់មនុស្សប្រុសស្រឡាញ់បានដំបងមែន ហឺចែនឹងការីមិនដើរយំតែឯងចឹង អញលោតទឹកងាប់បាត់ឡើយគ្មានត្រេនគេអត់ទិញត្រេនឲ្យស៊ី ចែចែងការីបានដើរបដើយំបដើចឹង ខ្ញុំខឹងសង្សារខ្ញុំគាត់អត់ទិញត្រេនខ្ញុំស៊ី យីគ្រាន់តែសង្សារអត់ទិញតរេនឲ្យស៊ីចែងយំដែរហើយចែងមកនឹងថាអី ខ្ញុំមកលោតទឹកសម្រាប់ខ្លួន ស្អីគេគ្រាន់តែគេអត់ទិញតរេនឲ្យស៊ីចង់លុតទឹកសម្រាប់ខ្លួន ហ្នឹងហើយ អឺមកចែងចង់លុតទឹកសម្រាប់ខ្លួនមកលុតអីហ្នឹងទៀបហ្នឹងងក់ទៅលុតលើស្ពាននោះបាត់ខ្ពស់ យេអត់ខត់ខ្ញុំអីមកបញ្ចេញខ្ញុំឲ្យលោតលើស្ពានទៀត ហាថែងចែងចង់ងាប់អីបើចង់ងាប់ទៅលុតលើស្ពាននោះឆាប់ងាប់ យេអាមុខងាប់នេះអត់ខ្វាត់អញឲ្យមកបន្ថែមអញទៀត យីចែនេះខំប្រាប់ផ្លូវឲ្យងាប់លឿនហើយមកជេរឯងទៀត កុំនិយាយច្រើនទិញមកខ្ញុំតើ យីចែនេះស្គួតអី អូយទៅណាបាត់អីលោតទឹកងាប់បាត់អីហ្នឹងជួយគេមិនគេថាដើរតាមមាត់ទន្លេនេះតាអូយអូនៅនោះតាអូយអូនមិនអូនឯងគ្រាន់តែរឿងត្រេននោះប៉ុណ្្នឹងអញចង់មកលោតទឹកសម្រាប់ខ្លួនក ុំលេងញ៉ាំ អេយូរយូរទៅហួហេតុអូនឯងគាត់រឿងត្រេនប៉ុណ្្នឹងសោះប្រាប់ឲ្យចាំថាចាំត្រេនតម្លៃវារៀងល្អតិចសិនវាវាឥឡូវវាពងថ្លៃដើមរដូវនោះ បើយកស្រឡាញ់ខ្ញុំមែនណាត្រេនប៉ុណ្ណឹងខ្ញុំទិញឲ្យខ្ញុំស៊ីហី អូយូរយូរទៅអូនឯងយកក្តីស្រឡាញ់បងទៅប្រៀបធៀបមួយត្រេនណោះអញ្ចឹងបងអត់បានទិញត្រេនឲ្យអូនឯងស៊ីហ្នឹងបងអត់ស្រឡាញ់អូនឯងអញ្ចឹង ហ្នឹងហើយបើគេស្រឡាញ់ខ្ញុំមែនគេទិញត្រេនឲ្យខ្ញុំស៊ីហី អូនឯងកុំហួសហេតុពេកយូរយូរទៅកុំយកក្តីស្រឡាញ់បងទៅប្រៀបធៀបមួយត្រេនប៉ុណ្ណឹងណាក្តីស្រឡាញ់គឺក្តីស្រឡាញ់ត្រេនគឺត្រេនអត់មានត្រូវយកមកប្រៀបធៀបនេះចឹងទេ កុំនិយាយច្រើនបើទិញត្រេនខ្ញុំស៊ីដែរបែកគ្នាទៅ អីដោយសារត្រេនប៉ុណ្ណឹងមកសុំឯងបែកគ្នាណែត្រេន អូយបែងទិញត្រេនឲ្យអូនមែន ហ្នឹងហើយ ហឹម បានប៉ុណ្ណឹងផងញាត់យកញាត់យក អឺហើយត្រេនបែងទិញក្រោយផ្សារវិញហ្នឹងមែន ទិញកន្លែងក្រោយសាមិញហ្នឹងហើយ អឺហើយសង្សារអូនគួរឲ្យស្រឡាញ់ម៉ែហើយចាស់អ្នកមើលមានអ្នកទិញត្រេនឲ្យញ៉ាំនៅ លោក អឺឆ្ងាញ់ហ្មង ណែបងទិញថ្នាំក្រមុំម្ដងទៀតផ្ញើដែរណែ អីកាត់ឆ្នាំកំម្ដងទៀតហ្នឹង អាថ្នាំក្រមុំម្ដងទៀតនេះវាជាប្រភេទថ្នាំរោគស្ត្រីសម្រាប់ស្រីស្រីយើងណាដែលមានបញ្ហារោគស្ត្រីមានបញ្ហាធ្លាក់សមានក្លិនរមាស់រដូវណារដូវមកមិនទៀងស្រត់ស្បូនស្បូនលាន់អីហ្នឹងអូយប្រើទៅល្អប្រើណាស់ អូហើយមិនមិនគេដាក់ឈ្មោះកំម្ដងទៀតចឹង អាហ្នឹងវាសម្រាប់អ្នកណាដែលមានប្តីធ្លាប់មានប្តីធ្លាប់មានដៃគូឬក៏ក៏កំពុងមានដៃគូក៏ដោយប្រើអាហ្នឹងក៏វាជួយឲ្យដូចក្រមុំម្ដងទៀតអញ្ចឹង គេនិយាយទៅវាមិនមែនផ្ដោតតែមួយមុខសម្រាប់ឲ្យគ្រឿងកំមុំម្ដងទៀតហ្នឹងទេវាផ្ដោតសំខាន់ពាក់ព័ន្ធជាមួយបញ្ហាសុខភាពស្រីៗដែរ អូត្រូវអីចឹងអូនកំពុងមានបញ្ហាអត់ស្រួលខ្លួនអីដែរ អាប្រើទៅមកគ្រាប់ដឹងតែឃើញផល ហើយ ហ្មង ឡើងទិញមកពីណាវិញ មកទិញមកប្រភេទយ៉ានពីយើងហ្នឹង អូ ហើយមកកំប៉ុង15 10រៀលប្រើបានចូល20ថ្ងៃ20ថ្ងៃជាងណា ហ្នឹងហើយចាំពេលអូនប្រើចាំអូនទិញ អើទិញខ្លួនឯងទៅតាក់ទងទិញខ្លួនឯងទៅនេះបងទិញឲ្យហើយទៅរៀនជាមួយនឹងថ្នាំហ្នឹងហ្នឹងរៀងក្រែឡែនេះ